តើអ្នកឆ្ងល់មែនទេថាអ្វីជាលិខិតធានាធនាគារឬ Bank Guarantee? តើអតិថិជនត្រូវមានតម្រូវការអ្វីខ្លះដើម្បីស្នើសុំលិខិតធានាធនាគារនេះ? តើពេលណាដែលយើងត្រូវការលិខិតនេះហើយលិខិតនេះមានសារៈសំខាន់យ៉ាងណាដែរ? តោះថ្ងៃនេះខ្ញុំនឹងបកស្រាយទាក់ទងទៅនឹងលិខិតធានាធនាគារឬក៏គេស្គាល់ថា Bank Guarantee។ លិខិតធានាធនាគារគឺជាលិខិតធានាចេញពីធនាគារនិយាយស្ដាប់គឺជាលិខិតធានាចេញឲ្យម្ចាស់គម្រោងមិនថារដ្ឋឬក៏ឯកជននោះទេដែលត្រូវការលិខិតបញ្ជាក់ឬបន្ថែមទំនុកចិត្តទៅលើអ្នកទទួលផលអ្វីដែលសំខាន់គឺថាលិខិតធានាធនាគារដែលចេញពីធនាគារវឌ្ឍនៈរបស់យើងគឺមានការទទួលស្គាល់ជាផ្លូវការក្នុងកិច្ចលទ្ធកម្មសាធារណៈរបស់ស្ថាប័នអនុវត្តលទ្ធកម្មឬអង្គភាពថវិកាពាក់ព័ន្ធលិខិតធានាធនាគារនេះនឹងផ្ដល់ទំនុកចិត្តជូនអតិថិជនក៏ដូចអ្នកផ្គត់ផ្គង់និងផ្ដល់សេវាលិខិតធានាមួយនេះនឹងជួយសម្រួលដល់ប្រតិបត្តិការទិញលក់ការអនុវត្តកិច្ចសន្យាឬគម្រោងការងារបានដោយរលូនសាកសម័យទៅមើលថាពេលដែលលោកអ្នកកំពុងចូលរួមដេញថ្លៃលើគម្រោងការអ្វីមួយជាមួយនឹងលិខិតធានាធនាគារពីធនាគារវឌ្ឍនៈនោះភាគីម្ខាងទៀតកាន់តែមានទំនុកចិត្តមកលើក្រុមហ៊ុនលោកអ្នកងាយងាយគ្រាន់តែលោកអ្នកផ្ដល់ឯកសារពាក់ព័ន្ធទៅនឹងគម្រោងនោះខាងធនាគារវឌ្ឍនៈនឹងរៀបចំទៅតាមសំណើរបស់លោកអ្នកហើយអ្វីកាន់តែពិសេសនោះគឺលោកអ្នកអាចធ្វើការប្រឹក្សាបន្ថែមបានដោយគ្រាន់តែអញ្ជើញមកកាន់សាខាធនាគារវឌ្ឍនៈទាំង41សាខាទូទាំងប្រទេសឬតាក់ទងមកកាន់សេវាបម្រើអតិថិជន24ម៉ោងជារៀងរាល់ថ្ងៃតាមរយៈលេខទូរស័ព្ទ023 99 99 00សូមអរគុណ។